ចាក់អើយប្រសិនគង្គីប្រប្រមុនីអាសរីជាងអើយស្ដាស្ដែងស្ដេចរាធិផែនដីយៈគ្រប់បុរីសឹងខ្លាចបារមីព្រះជេស្ដាសម្ដេចព្រះនរាយរាមាពិស្ណុវង្សពងក្រឡាអស្ចារក៏ទ្រង់បានជំនុំអស់កងពលទស្សយោធានៅក្នុងឯនគរក្រុងលង្ខាខំបុរីគង់បានបន្តិចស្រាប់តែ សូមក្រាបថ្វាយបង្គំព្រះអង្គមានក្រុងអាសូរាចង់ចូលមកបង្គំគាល់ក្រាបទូលអើអស់ហើយឲ្យគេចូលមកចុះណាអូយ៉ាក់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 សូមក្រាបថ្វាយបង្គំព្រះអង្គមានការអីទៅមនាលអាសូរា ខ្ញុំអង្គពិភេកយុហរាអូនអង្គសិរសាថ្វាយបង្គំសូមជ្រកក្រុមលោកបារមីឧត្តមអង្គព្រះភគវន្តទ្រង់អង្គអវតារត្បិតអីក្រុងរៀបចិត្តអប្រិយពីលអន្តរដ្ឋីដោយមោហាយកសុពណ៌បាតវាយកិសាគ្មានក្តីមេត្តាដល់ញាតិផៅ ជឿវាកុំជឿវាសម្រាប់ពីចៅទៅព្រះអង្គនេះជាកលបិទក្រុមតបអាសរាទេក្រាបទូលឈប់សិនឈប់សិនសេនាស្មោះស្ម័គ្រទាំងឡាយកុំឲ្យអន្តរាយឆ្លោះធ្លួយការបើដូច្នេះមើលពីភេកអាសរាបើអ្នកពិត